សូមប្រុងប្រយ័ត្នឥទ្ធិពលព្យុះទី13ឈ្មោះ B Binka នឹងធ្វើឲ្យកម្ពុជាចាប់ពីថ្ងៃទី12ដល់ថ្ងៃទី14មានភ្លៀងផ្គររន្ទះនិងខ្យល់កន្ត្រាក់សហការឧបត្ថម្ភដោយម៉ូតូអគ្គិសនី Maoyang សន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07គុណ63 64 00ដោយសារឥទ្ធិពលនៃព្យុះទី13មានឈ្មោះ B Binka នឹងធ្វើឲ្យប្រទេសកម្ពុជាមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់នៅបណ្ដារាជធានីខេត្តនេះបើតាមក្រសួងធនធានទឹកនិងឧតុនិយមយោងតាមប្រតិបត្តិព័ត៌មានស្ដីពីស្ថានភាពអាកាសធាតុរបស់ក្រសួងធនធានទឹកអំពីស្ថានភាពអាកាសធាតុនៅព្រះរាជណាចក្រកម្ពុជាសម្រាប់ថ្ងៃទី12ខែកញ្ញាឆ្នាំ2024បានឲ្យដឹងថាព្យុះទី13ឈ្មោះ B Binka និងសម្ពាធទាបដែលគ្របដណ្ដប់លើឈូងសមុទ្របេងហ្កាល់មានឥទ្ធិពលលើខ្យល់មូសុងនិរដីដែលបក់លើសមុទ្រអាន់ដាម៉ានឈូងសមុទ្រថៃខណៈសម្ពាធទាបគ្របដណ្ដប់លើភាគកណ្ដាលនៃអាងទន្លេមេគង្គសមុទ្រចិនខាងត្បូងនិងលើព្រះរាជាណាចក្រកម្ពុជាក្រសួងបានលើកឡើងថាស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី12ខែកញ្ញាដល់ថ្ងៃទី14ខែកញ្ញាឆ្នាំ2024នៅតំបន់វាលទំនាបមានសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា34អង្សាសេខ្យល់បក់មកពីទិសនិរតីនិងបច្ចិមមានល្បឿនមធ្យម 4.5 ម៉ែត្រក្នុងមួយវិនាទីខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់សៀមរាបកំពង់ឆ្នាំងកំពង់ធំកំពង់ចាមបួនឃុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 65% ចំណែកតំបន់ខ្ពង់រាបមានសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា33អង្សាសេខ្យល់បក់មកពីទិសនិរតីនិងបច្ចិមមានល្បឿនមធ្យម 5.5 ម៉ែត្រក្នុងមួយវិនាទីខេត្តកំពង់ស្ពឺប៉ៃលិនឧត្តរមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីនិងតំបន់ជួរភ្នំក្រវាញនិងជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 60% ដោយឡែកនៅតំបន់មាត់សមុទ្រមានសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា33អង្សាសេខ្យល់បក់មកពីទិសនិរតីមានល្បឿនមធ្យម 6 ម៉ែត្រក្នុងមួយវិនាទីខេត្តកោះកុងខេត្តព្រះសីហនុខេត្តកំពតខេត្តកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 50% ចំណែករលកសមុទ្រមានកម្ពស់មធ្យមអបបរមា 0.50 ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 2.50 ម៉ែត្រម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក